ថ្ងៃនេះគឺខ្ញុំសប្បាយចិត្តបានមកទស្សនាមើលត្រីដែលនៅក្នុងវត្តចម្ពូកែកស្ថិតនៅក្រុងទឹកខ្មៅ អូធំធំល្អ ហើយឃើញថាត្រីធំធំមែនទែន អីខ្លះនេះ គឺប្រព័ន្ធប៉ុនកំផ្លូវយើងអញ្ចឹងធំធំហ៎គឺខ្ញុំមិនដែលបានទៅលេងទេតែទៅលេងម្ដង កងយៈ ឃើញថាត្រីធំធំមែនទែនខ្ញុំធ្លាប់ទៅលើតែគេថា ទៅវិញបាត់ វត្តចម្ពូកែកហ្នឹងគឺត្រីធំធំតែអ្វីដែលយើងឮតែគេនិយាយមិនដូចអ្វីដែលយើងទៅឃើញពិតឡើយឃើញពិតជាក់ស្ដែងដឹងថាត្រីហ្នឹងគឺធំធំមែនពេលដែលយើងបាយចំណីទៅគូវាមិនដឹងមកពីណាពីណីទេបងប្អូនអើយគូត្រីច្រើនមែនទែនហើយស្រះហ្នឹងគឺមិនធំប្រមាណទេប៉ុន្តែត្រីហ្នឹងគូធំធំមិនដឹងតែលោកចិញ្ចឹមហ្នឹងតាំងពីពេលណាពេលណីឯងដឹងប្រមាណខែប្រមាណឆ្នាំប្រមាណអីហើយយើងក៏មិនបានសាកសួរគេនៅនឹងដែរហើយឃើញថាដល់ពេលយើងទៅក៏ទិញចំណីទិញអីយកទៅបាចដើម្បីឲ្យមើលពីសកម្មភាពត្រីហ្នឹងនេះស្រះបងប្អូនស្រះដែលគេចិញ្ចឹមត្រីហ្នឹងមិនមែនធំឲ្យប្រមាណនេះតូចល្មមដែរទេប៉ុន្តែវាត្រីហ្នឹងគឺធំធំតែម្ដងនេះគឺខ្ញុំថតអំពីសកម្មភាពដែលខ្ញុំបានចេញមកហើយនឹងដើម្បីនេះទស្សនភាពនៅក្នុងវត្តចម្ពូកែកនេះតែម្ដងដោយសារពេលវេលាខ្លីខ្ញុំក៏មិនបានថតអីអំពីទស្សនីយភាពនៅវត្តចម្ពូកែកនេះតាមពិតនៅវត្តចម្ពូកែកហ្នឹងគឺកន្លែងស្អាតស្អាតណាបើសិនថាចាត់ដៃវិញគឺធំធំតែម្ដងតែខ្ញុំបានថតតែបន្តិចដោយសារ